តើរថយន្តលុចស៊ីសមានដើមកំណើតចេញពីក្រុមហ៊ុនណាហើយគេបង្កើតលុចស៊ីសឡើងដើម្បីអ្វីតោះមកស្វែងយល់ទាំងអស់គ្នា ក្នុងឆ្នាំ 1983 លោក EG Toyota មានគោលបំណងចង់អភិវឌ្ឍរថយន្តរបស់ខ្លួនចូលក្នុងទីផ្សារពិភពលោក ដែលជារថយន្តប្រណិតនិងមានគុណភាពខ្ពស់ហើយដូច្នេះហើយលោកក៏បានបង្កើតរថយន្តមួយប្រភេទដែលមានឈ្មោះថាលុចស៊ីសដែលដើមកំណើតរបស់រថយន្តលុចស៊ីសគឺការចេញពីក្រុមហ៊ុនតូយ៉ូតានេះឯងរហូតមកដល់បច្ចុប្បន្ននេះរថយន្តលុចស៊ីសមានភាពពេញនិយមខ្លាំងមែនទែនលើទីផ្សារពិភពលោកហើយរថយន្តលុចស៊ីសក៏មានច្រើនសេរីផងដែរប៉ុន្តែក្នុងវីដេអូនេះខ្ញុំនឹងលើកយកត្រកូលលុចស៊ីស 590មកធ្វើការនិយាយ ក្នុងឆ្នាំ1977ក្រុមហ៊ុន Toyota បានបញ្ចេញរថយន្ត Lexus LH400 វាទទួលបានការគាំទ្រខ្លាំងមែនទែនហើយក្រុមហ៊ុន Toyota ក៏បន្តបង្កើតដល់ចំនួនទី2គឺ Lexus LH500 អញ្ចឹងនរណាក៏ស្គាល់ដែរថា LH500 វាទំនើបនិងមានភាពប្រណិតខ្លាំងកម្រិតណាហើយក្នុងឆ្នាំ2022 Toyota ក៏បញ្ចេញដល់ត្រកូល Lexus LH600 អញ្ចឹងឥឡូវបងប្អូនបានដឹងហើយថា Land Cruiser និង Lexus គឺជាបងប្អូនហ្នឹងគ្នាដែលមានម្ដាយតែមួយគឺជាក្រុមហ៊ុន Toyota ប៉ុន្តែគ